ម្នាក់ត្រូវបានជាប់ឃុំនៅក្នុងបន្ទប់ដោយបន្ទប់នោះគ្មានអាហារសម្រាប់ពួកគេបន្ទប់បរិសុទ្ធនោះនៅកណ្ដាលដែលមានតែចម្រឹងដែកបង្អួចប៉ុណ្ណោះបន្ទប់នៅខាងឆ្វេងមានស៊ូម2បើចូលទៅច្បាស់ត្រូវខ្មោចខាំជាក់ជាមិនខានបន្ទប់ខាងស្ដាំបើទៅភ្លើងឆេះដល់សន្ធោសន្ធោដាវនៅពេលថ្ងៃបើចូលទៅច្បាស់ជាខ្លោចមិនខានសំនួរសួរថាតើបរិសុទ្ធនោះធ្វើយ៉ាងណាអាចចេញបានដោយសុវត្ថិភាពយើងមានពេល15វិនាទីដើម្បីឆ្លើយយើងរងចាំដល់យប់នោះអាកាសធាតុត្រជាក់គាត់អាចចាក់ចេញដោយសុវត្ថិភាពសូមអរគុណកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា